ខ្ញុំបាទសូមជូនព័ត៌មានមួយគឺព័ត៌មានក៏ពិសេសដែរបាទពាក់ព័ន្ធនឹងជនពិការរបស់កម្ពុជាយើងបាទអញ្ចឹងកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2019នៅឯសណ្ឋាគារ Himawari បាទនៅរាជធានីភ្នំពេញគឺថាខាងអង្គការជនពិការកម្ពុជាបានរៀបចំពិធីមួយលើកកម្ពស់ទឹកស្អាតនិងអនាម័យដែលបង្កលក្ខណៈងាយស្រួលទៅតាមទីធ្លានិងអគារសាធារណៈព្រមទាំងវិស័យឯកជនបាទអញ្ចឹងការរៀបចំកម្មវិធីនោះគឺមានការចូលរួមពីមន្ត្រីសាលារាជធានីភ្នំពេញនិងអង្គការជនពិការកម្ពុជាអូស្ត្រាលីអេតនិង Water Aid បាទដែលចូលរួមហើយនឹងក្រុមមានស្ថាប័នរដ្ឋបាទអង្គការក្រៅរដ្ឋាភិបាលនិងស្ថាប័នឯកជនយុវជននិងអង្គការ APEC Adwater Aid ក៏មានបាទមានការចូលរួមច្រើនមែនទែនហើយក្នុងគោលបំណងធ្វើកម្មវិធីនេះគឺដើម្បីផ្សព្វផ្សាយនៅសារៈសំខាន់ក្នុងការប្រើប្រាស់បង្គន់អនាម័យដែលមានលក្ខណៈងាយស្រួលសម្រាប់ទាំងអស់គ្នាជាពិសេសសម្រាប់ជនពិការប្រភពតែម្ដងបាទការលើកទឹកចិត្តដល់ជនពាក់ព័ន្ធសំខាន់សំខាន់ពិសេសអ្នកតាក់តែងគោលនយោបាយដើម្បីធានាថាមានការកើនឡើងនៅបង្គន់អនាម័យសាធារណៈនិងបង្គន់អនាម័យតាមស្ថាប័នឯកជនមានការបង្កលក្ខណៈងាយស្រួលសម្រាប់យើងទាំងអស់គ្នាបាទការធ្វើបច្ចុប្បន្នភាពនិងបង្គន់អនាម័យដែលបង្កលក្ខណៈងាយស្រួលនៅទីសាធារណៈនិងឯកជននឹងតម្រូវការផ្នែកច្បាប់ដើម្បីលើកកម្ពស់បង្គន់អនាម័យដែលបង្កលក្ខណៈងាយស្រួលបាទទៅដល់ជនពិការភាពបាទអញ្ចឹងការរៀបចំពិធីនេះគឺផ្ដោតសំខាន់ទៅលើចាស់ជរាបាទជនពិការទាំងប្រុសទាំងស្រីបាទចាស់ជរាទាំងពិការទាំងប្រុសទាំងស្រីព្រោះថាបច្ចុប្បន្ននៅតាមក្រុមហ៊ុនតាមមន្ទីរក្រសួងកន្លែងនានាខ្លះដោយអត់ទាន់មានបង្គន់អនាម័យសម្រាប់ជនពិការទេបាទអញ្ចឹងហើយបានក្រសួងពាក់ព័ន្ធអង្គការពាក់ព័ន្ធមួយចំនួនជាពិសេសអង្គការជនពិការកម្ពុជាបានលើកនៅបញ្ហានេះឡើងដើម្បីឲ្យសាធារណជនតាមទីក្រសួងឯកជនគ្រឹះស្ថានបរដ្ឋឯផ្សេងៗជួយជ្រោមជ្រែងនិងរកវិធីដើម្បីធ្វើឲ្យទីកន្លែងណាក៏មានបង្គន់អនាម័យសម្រាប់តែជនពិការដែលគ្នាជិះលើរទេះបាទនឹងឲ្យលោកវុធមានអីត្រូវចូលរួមដែរទេបាទបញ្ហាជនពិការគឺជាការងារអន្តរវិស័យរបស់ក្រសួងស្ថាប័នរាជរដ្ឋាភិបាលអាជ្ញាធរមូលដ្ឋាននិងបណ្ដាក្រុមហ៊ុនឯកជននានាត្រូវតែចូលរួមអនុវត្តអនុក្រឹត្យឬក៏ប្រកាសរបស់ក្រសួងសង្គមកិច្ចបាទពីព្រោះបញ្ហាពិការភាពគឺមានការយកចិត្តទុកដាក់ជាអន្តរជាតិបាទប្រទេសយើងក៏ជាសមាជិកម្ចាស់លិខិតនៃការយកលើកស្ទួយនិស្សិតជនពិការឲ្យមានច្បាប់ជនពិការបានរៀបចំឡើងតាំងពីអាណត្តិដូចជាអាណត្តិទី4ទី3ទី4មកម្លេះបាទអញ្ចឹងបានន័យថារាជរដ្ឋាភិបាលប្រទេសកម្ពុជាយើងបានយកចិត្តទុកដាក់លើវិស័យពិការភាពលើសិទ្ធិរបស់ជនពិការនេះហើយបានផ្ដល់សិទ្ធិឲ្យអង្គការសមាគមនានាបង្កើតសកម្មភាពលើការងារជួយជនពិការអញ្ចឹងសូមកោតសរសើរដល់ក្រសួងស្ថាប័នពាក់ព័ន្ធក៏សូមកោតសរសើរដល់សាលារាជធានីភ្នំពេញសហការជាមួយអង្គការជនពិការកម្ពុជាដែលគាត់បានរៀបចំសិក្ខាសាលាកម្មវិធីនេះឡើងដើម្បីបំផុសស្មារតីដល់បណ្ដាសហគ្រាសក្រុមហ៊ុននិងអង្គការនានាជាពិសេសគឺក្រសួងស្ថាប័នដែលពាក់ព័ន្ធដែលជាគណៈកម្មការជាតិលើវិស័យវិការភាពនឹងគឺថាជួយជំរុញការកសាងប្រគុណសម្រាប់ជនពិការនិងជនចាស់ជរាការកសាងជំរាលសម្រាប់ជនពិការការកសាងផ្លូវសម្រាប់ជនពិការគឺជាសារៈសំខាន់ណាស់សម្រាប់ប្រទេសយើងពិតមែនតែប្រទេសយើងកំពុងអភិវឌ្ឍក៏ប៉ុន្តែក៏មានដំណើរការល្អប្រសើរហើយអញ្ចឹងអ្នកដែលពាក់ព័ន្ធគួរតែចូលរួមបញ្ហានេះបាទបាទអញ្ចឹងសូមឲ្យសហការីចាក់សំឡេងរបស់ខាងអង្គការឬក៏អ្នកចូលរួមបន្តិចមើលបាទបានតជនពិការមួយទេប៉ុន្តែយើងស្នំពើសម្រាប់បានបងប្អូនគ្នាទាំងអស់គ្នានឹងគឺយើងចង់សម្ដៅទៅលើជនដែលមានពិការភាពស្ត្រីមានផ្ទៃពោះចាស់ជរាកុមារហ្នឹងក៏អាចប្រើប្រាស់បានដូចជាផ្លូវដើរធំទូលាយមានជម្រាលទ្វារហ្នឹងទ្វាររូតទ្វារទាញមករូតហ្នឹងទៅហើយមានប្រកាន់ដៃប្រគុណជាប្រគុណអង្គុយដើម្បីធ្វើយ៉ាងណាឲ្យគាត់ហ្នឹងមានផាសុខភាពក្នុងការប្រើប្រាស់ប្រគុណអនាម័យតកតជាមួយបញ្ហាប្រឈមមុខខ្លាំងបំផុតសម្រាប់ជនដែលមានពិការភាពតកតមួយប្រគុណអនាម័យនោះគឺប្រគុណនឹងទូចង្អៀតហើយមានកម្មចដា
hay chi phế đai cata chbong khlang phot nung kư bkun bkun ngui chong hau jeung dang srap ai kwat chi ateh neu pe da kwat teu ngui bkun chong hau kư kwat trou ta vi prak palok nung bkun chong hau chang jeung suot tha ta bkun chong hau nung mi anamai ot chang vi chi cata bchom muk ta tong chmuoy kwat ptoa ta tong mu sakpiep kwat ptoa ko do chi mien prak palok កាក់សំណងអីផ្សេងផ្សេងដែលជាបោះមនុស្សទូទៅផ្សេងទៀតដែលគាត់បានប្រើប្រាស់មុនរបស់គាត់ដែលប្រើប្រាស់ហ្នឹងបាទនេះហើយដែលជាចលនារបស់ជនពិការខ្លួនឯងតែម្ដងដើម្បីបញ្ញាក់ស្មារតីដល់អាជ្ញាធរក្រសួងស្ថាប័នដើម្បីផ្ដោតការយកចិត្តទុកដាក់របស់វិស័យពិការភាពប៉ុន្តែយើងឃើញក្រសួងសង្គមកិច្ចដែលលោកជាអ្នកទទួលខុសត្រូវលើការងារទាំងតែម្ដងជាពិសេសគឺក្រមប្រសាសកម្មភាពជនពិការដូចជាអាដាមអែមច័ន្ទមករាដូចជាអគ្គលេខាធិការលើការងារនេះអញ្ចឹងសូមលោកជ្រាបការសនំពររបស់ជនពិការឬលោកចង់បានប្រគុណសម្រាប់ជនពិការលោកចង់បានជម្រាលសម្រាប់ជនពិការលោកចង់បានអ្វីអ្វីតាក់ទងលើវិស័យការភាពខ្ញុំជឿថាការផ្សព្វផ្សាយព័ត៌មានរបស់យើងនេះគឺក្រសួងសង្គមកិច្ចក៏ដូចជាអាដាមអែមច័ន្ទមករាដែលការងារជំនិការលោកនឹងយកចិត្តទុកដាក់បញ្ហាពិការភាពហើយលោកនឹងឆ្លើយតបជាមួយសំណូមពររបស់ជំនិការបាទបាទថ្ងៃ13កុម្ភៈគឺនៅសន្តាគារហ៊ីម៉ាវ៉ារីនោះឃើញថាមានភ្ញៀវកិត្តិយសចូលច្រើនណាស់លោកវុឌ្ឍដែលបើថាគេលើកទឹកចិត្តនៅជំនិការអញ្ចឹងក្នុងនោះមានស្ថាប័នរដ្ឋនោះចូលដល់50នាក់នោះស្ថាប័នរដ្ឋមកពីអង្គភាពផ្សេងផ្សេងបាទហើយនឹងក្រៅអង្គការក្រៅស្ថាប័នបានមានចំនួន15នាក់បាទស្ថាប័នឯកជនមាន15នាក់បាទយុវជន10នាក់ហើយអង្គការ Epic Water Aid នោះគឺ15នាក់និងអង្គការជំនិការកម្ពុជាគឺ5នាក់បាទដើម្បីយើងពិភាក្សាគ្នាដើម្បីធ្វើយ៉ាងណារកកលឹះដើម្បីដោះជាបន្ទាន់ជូនទៅដល់ជនពិការដែលគ្នាជិះលើរទេះ